សូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ប្រិយមិត្តប្រកាសជាបានជ្រាបហើយថាបច្ចុប្បន្នកាលបានរៀបចំវិធីបង្កក់សេរីគម្រប់ខួបមួយខែរបស់កូនប្រុសដែលមានឈ្មោះថាហុងអារីវិនស្ដេនៅក្នុងថ្ងៃនោះគេសង្កេតឃើញមានការរៀបចំនិងតុបតែងយ៉ាងស្រស់ស្អាតព្រមទាំងមានការនិមន្តចូលរួមពីសំណាក់ព្រះសង្ឃជាច្រើនព្រះអង្គក្នុងនោះក៏មានព្រះតេជគុណគូសុភីភផងដែរព្រះនាងចានិងពេជ្រសូលីកាបានរៀបរាប់